ណែរមើស្អីហ្នឹងហ៎អាយផុតឆ្នាំខុសហើយមែនទេឬត្រូវនរណាចន់ចំកតុយទេហ៎ម្នាក់នេះមានកន្ទុយហ៎មិនក៏ខ្ញុំមើលមិនឃើញកន្ទុយរបស់គាត់ណែណាអើកញ្ជ្រុងកញ្ចាស់ច្បាស់ជាមានកន្ទុយហើយគ្រាន់តែមនុស្សធម្មតាមើលមិនឃើញតែប៉ុណ្ណោះអរនាំគ្នាមើលទៅមើលទៅមុខមាត់របស់គាត់ដូចជាចំណែកខ្លះមែនទេហើយយ៉ាហាក់បីដូចជាទៅតែស៊ីដង្កូវមួយដល់ធំហើយធន់នឹងស្អុយណាអោចាពិតជាអោចាមែនឯងប្រែខ្លាយទៅជាអញ្ចឹងពីកាលតើខ្ញុំមិនដឹងសោះនេះឬមួយក៏ឯងមិនដឹងថាខ្ញុំអោចាមិនដឹងតាំងពីដើមមកទេឬមួយឯងនៅខឹងនឹងខ្ញុំទៀតឬមួយឯងចង់តែឃើញខ្ញុំត្រូវគេវាយហើមុខហើមាត់ដោយតែឆ្កែអាណាថាអញ្ចឹងលាក់ខ្លួននៅទីនេះទើបអាចយល់ថាសមាចិត្តណាហើយអាយមើលកន្លែងនេះទៅមើលមានរបស់ឆ្ងាញ់ឆ្នាំម្លឹងនៅមានស្រាល្អពីអតិនផងមួយអតិនគឺនេះអហុង30ឆ្នាំមួយទៀតគឺតាឈីពីលូចេងច្រមុះរបស់អញមើលរៀមមិនពិតតែកែភ្នែកល្អក្រន់បានតាំងពីដើមមកគួរតែមើលដឹងថាប្រមាណអ្នកនេះម្នាក់ៗសុទ្ធតែស្អាតជាងកាលពីមុន10ទៅ20ដងអើយស្រីស្រស់រូបស្អាតម្លឹងស្នាល្អឆ្ងាញ់ពិសាម្លឹងម៉ាយជាមិនភ្លេចរកមិត្តជិតស្និទ្ធខ្លួនមកសោយសុខជាមួយគ្នាអាយថាមានចិត្តល្អខ្លាំងណាស់តែមែនដែរទេមកខ្ញុំមានមិត្តភក្តិល្អម្លឹងខ្ញុំសឹងតែស្រត់ទៅភ្នែកលុតជង្គង់លើដីថាជើងគេផងបើអាយរាប់អានមិត្តភក្តិតើគួរធ្វើយ៉ាងម៉េចចំពោះគេតើឬមួយក៏គួរវាយគេមួយដៃអាចាស់ដៃទៅទាំងអបានស្គាល់ឯងយូរជីនៅមិនដឹងថាឯងមានចំណូលចិត្តបែបនេះនោះទេទឹកចិត្តចុះគាត់មិនមែនចង់ឲ្យលោកថាជារបស់គាត់ទេគាត់គ្រាន់តែនឹកនាលោកស្ទើរតែស្លាប់ហេតុនេះប្រាល្បិចអញ្ចឹងបោកលោកមកអញ្ចឹងឲ្យលោកកំដៅគាត់ផឹកស្រាហើយណាននាងតើឈ្មោះអីដែរតើលោកផឹកស្រានេះតើខ្ញុំប្រាប់លោកឲ្យដឹងมันបានផឹកមួយពេងមិននឹងគ្រប់គ្រាន់តែស្រាល្អអញ្ចឹងត្រូវតែផឹកឲ្យបាន4-10ពេងទៅបានយ៉ាងណាអញ្ចឹងហឹមលោកខឹកណាលោកប៉ាត់ចំនួនខោអលហេខ្ញុំសរសើរលោកលោកពិតជាមានផ្ទៃដែរល្អមែនខ្ញុំពិតជាគិតមិនយល់ថាលោកមិនអាចដឹងថាកន្លែងនេះមានចំណុចខ្សោយប៉ុន្តែបើលោកកំរើកបន្តិចទៀតខ្ញុំនឹងកាត់ក្បាលគេភ្លាមកាត់ទៅឆាប់កាត់ភ្លាមទៅ
ចង់កាន់ចលោប្រាល្បឿនឲ្យលឿនក្បាលមួយនោះមិនមែនជាក្បាលរបស់ខ្ញុំទេការរបាត់ទាំងខ្ញុំមានឈឺណាមានការទៅខ្ញុំចាំមើលនេះកាន់តាខ្ញុំមើលនាងកំមឯងនេះហ៊ានកាត់ក្បាលគេដែរទេហើយការរបៀបណាអស់ចាណាស់ទេអស់ចាហ៎អាយបាយចិត្តថាអស់ចាមិត្តភក្តិដូចឯងនេះចាត់ទុកជាមិត្តភក្តិស្អីទៅហ៎មិត្តភក្តិដូចខ្ញុំអញ្ចឹងឯងពិតជាកម្រមានខ្លាំងណាស់ប្រហែលជានៅក្នុងជីវិតនេះពិបាកនឹងជួបគេខ្លាំងណាស់ថ្ងៃនេះពួកនាងចង់ឃើញច្បាស់ជាមានលាធំហើយឥឡូវគាត់ធ្វើយ៉ាងម៉េចទៅប្រាណមកចិត្តស្នេហ៍របស់គាត់គម្រាមគាត់អត់ប្រយោជន៍ទេឬក៏យើងខំច្រឡំទេគេទាំងពីរអ្នកពិតជាមិនមែនមិត្តចិត្តស្និទ្ធដូចជាគេល្បីទេឥឡូវខ្ញុំគាត់ធ្វើយ៉ាងម៉េចទៅល្អទៅគម្រោងការមួយចំក្រោយឬក៏ត្រូវគេមើលដឹងដែរគាត់ធ្វើយ៉ាងម៉េចទៅណោះនៅតាទល់អញ្ចឹងមិនកាត់ទេជុកខ្វល់ទៅរំជួលបែបអស្ចារ្យដល់ខ្លួនអញសិនយ៉ាម៉េចគិតជួយជាខ្លាំងម្ល៉េះគិតឃើញស្អីខ្លះទៅចាំខ្ញុំប្រាំនាងចុះបាទនាងមិនចង់លេងតទៅទៀតនោះទេខ្ញុំបែរជាមានវិធីមួយអាចឲ្យពួកនាងដកខ្លួនចេញវិធីអីគឺថានាងទុកឲ្យខ្ញុំនាំលោកម្ចាស់ធានហួរនេះចេញទៅចាំដល់ពេលពួកយើងទៅឆ្ងាយហើយនោះអញ្ចឹងចាំពួកនាងនាំគ្នាចេញទៅខ្ញុំសូមធានាជួយពួកនាងចុះខ្ញុំដាច់ខាតមិនប៉ះពាល់ពួកនាងនោះទេល្អខ្ញុំជឿជាក់លើលោកខ្ញុំជឿថាឆោលីហៀងជាមនុស្សមិនណាមិនណឹងឆោលីហៀងតាមបងខ្ញុំបានធ្វើអីខុសលោកម្ចាស់ហ៊ូនេះដាំឡើងនៅសុកសឹងយើងឲ្យគាត់ធ្វើអីគាត់ក៏ធ្វើតាមមិនលោកស្រាប់តែលេចមុខមកក៏មើលដឹងការស្ងាត់យើងមិនក៏លោកដឹងថាក្នុងស្រះមានជាតិពុលនេះចង់ដឹងមែនដែរទេមានវិធីមួយនេះផឹកស្រានេះទេខ្ញុំប្រាំនេះផឹកទៅផឹកទៅផឹកប្រាំឲ្យទៅអឯងគ្រាន់បើឯងពិតជាអស់ចាំមែនមិនត្រឹមតែមានរូបសម្បត្តិដល់សមោស្នេហ៍ម្យ៉ាងទៀតក៏ឈ្លាសវៃផ្ដាច់គេឯងពិតជាធនធានមនុស្សដ៏អស់ចាំណាស់បើឯងជឿថាខ្លួនឯងគឺលេខ2នៅក្នុងលោកអញ្ចឹងជឿថាគ្មាននរណាហ៊ានអួតថាលេខ1នៅក្នុងលោកនោះទេអាបានស្គាល់អញយូរជាយ៉ាងនេះកម្របានពាក្យនិយាយព្រោះយ៉ាងនេះណាបើអញ្ចឹងនិយាយខ្ញុំស្ដាប់ទៀតទៅទុកចិត្តចុះខ្ញុំច្បាស់ជានិយាយបន្តទៀតក៏ប៉ុន្តែខ្ញុំនិយាយនោះមិនមែនឯងនោះទេមិនមែនខ្ញុំអញ្ចឹងនរណាគ្នាហូធាហួរខ្ញុំនិយាយនោះច្បាស់ជាខ្លួនខ្ញុំហើយហឺខ្លួនឆ្លាតផងក៏សម្បូរស្នេហ៍និងសង្ហាទៀតខ្ញុំត្រូវតែសរសើរខ្លួនខ្ញុំហើយទៅបានឯងពិតជាសរសើរខ្លួនឯងនោះទេឬមួយក៏ខ្ញុំស្ដាប់ខុសនេះឯងមិនស្ដាប់ខុសនោះទេហ៎មិនក៏សុំថាស្ដាប់ខុសគឺហ៊ូទីហួតតែម្ដងដូចសភាពគ្រោះថ្នាក់មិញមិញបើខ្ញុំជួបអ្នកណាម្នាក់ពួកគេច្បាស់ជាសរសើរខ្ញុំប៉ុន្តែឯងវិញមិនត្រឹមតែមនោគុណខ្ញុំនោះទេហើយមិនសរសើរខ្ញុំទៀតហើទៅជាអួតខ្លួនឯងទៅវិញប៉ុន្តែថ្មីដៃរបស់ឯងអួតខ្លួនឯងនេះសម្បីតែខ្ញុំក៏សរសើរឯងដែរណែឯងច្បាស់ជាត្រូវសរសើរខ្ញុំហើយបើគ្មានខ្ញុំទេ
ឯងមិននឹងអាចជួយរំដោះខ្ញុំទៅអូអ្នកក្លាហានហ៊ុងខ្ញុំដឹងថាឯងមានមុខក្រាស់យូរមកហើយតែមនុស្សស្មានថាឯងបែរជាមុខក្រាស់ដល់ថ្នាក់នេះសោះអ្នកណាថាខ្ញុំមុខក្រាស់អ្នកក្លាហានហូខ្ញុំគឺមានមូលហេតុអ្នកក្លាហានហូខ្ញុំណែពួកយើងគឺចំិតចាស់ម្យ៉ាងទៀតអាចចាស់ដល់បាត់ថ្មីនេះអូខ្ញុំសួរឯងទៅមើលបើតាមឯងដឹងឯងនឹងខ្ញុំធ្លាប់ងូតទឹកប្រមាណអង្គទេអឺបើតាមខ្ញុំដឹងមិនបានប្រមាណដល់នោះទេយ៉ាងច្រើនបានត្រឹមតែម្ដងពីរដងប៉ុណ្ណោះអឺអេអ្នកក្លាហានហ៊ុងសូមបែកតែចមាត់របស់ខ្ញុំក៏អន់អាចធំក្រិនដែរទេមានខន្តីហ៎ហេក្លិនបរោះត្រែហើយហើយដូច្នេះហើយចង់ខ្ញុំងូតទឹកគឺជ្រឿមួយដល់លម្អតាមមែនអាចទេតាមពិតក៏មិនពិបាកណាស់ណាដែរព្រៀបផ្ទឹមនឹងខែរងាវកូលន់ខែប្រាំងធ្លាក់ព្រិលត្រែហើយត្រែហើយបានអញ្ចឹងចូលបោះមិនអត់ខ្ញុំផឹកស្នាអូនេះគឺពិតជាពិបាកខ្លាំងណាស់អ្នកក្លាហានហ៊ុងកុំផឹកស្រារាល់ថ្ងៃពេកឆាប់រកការងារធ្វើខ្លះទៅផឹកស្រាគឺកិច្ចការរបស់ខ្ញុំហើយតាកុំឲ្យខ្ញុំផឹកស្រាអញ្ចឹងឯងកុំរវល់ជាមួយស្រីស្រីតាបានដែរទេអេបងប្អូនមួយដំនេះផឹកអស់ទៅហើយជួយជុំម្ដងទៀតមកអឺខ្ញុំប្រាប់ឯងកុំឲ្យផឹកទៀតអីអាយ៉ាអាយស្នាក់នៅជាប់សមុទ្រនៅខ្វងខ្វាច់ច្រើនមែនទេហ៎ហាអឺអឺអឺឈប់ផឹកស្រាទៀតទៅបានទេហើយអាយស្នាក់នៅជាប់សមុទ្រនៅខ្វងខ្វាច់ច្រើនខ្លាំងមែនទេហ៎ណែនៅក្នុងសំបុកឆ្កែនោះមានស្រាល្អច្រើនម្លឹងមានស្រីស្អាតក៏ច្រើនទៀតតែពេលដែលឯងបានជួបខ្ញុំនោះខ្ញុំព្រឺស្វាងល្អខ្លាំងណាស់ម្យ៉ាងទៀតដោះលៀងស្អាតជាងដែលឯងទៅកាន់មកផងទោះបីជាជ្រុំមួយក្បាលក៏អញមើលដឹងថាសភាពពេលនោះមិនស្រួលដែរអេចុះតម្រាំឯងបែបឆ្លាតជាងជ្រុំបន្តិចដែរហាអ្នកក្លាហានហ៊ូពិតជាមានមូលហេតុមែនពិតជាមានមូលហេតុមែនឥឡូវមានកិច្ចការសំខាន់មួយរងចាំខ្ញុំទៅធ្វើណាមួយគឺដាច់ខាតត្រូវធ្វើបំណងទេច្បល់ខ្លាំងនៅក្នុងលោកឯពូអ្នកគុណវិញណាក៏មិនដឹងថាត្រូវស្លាប់ប្រមាណព្រោះរឿងនេះដែរអញ្ចឹងអ្នកក្លាហានហ៊ូឯងទៅធ្វើកិច្ចការធំយ៉ាងម៉េចដែរតើខ្ញុំចង់ជួយមិត្តភក្តិម្នាក់
ដែលយកកូនស្រីគាត់ទៅជួយមនុស្សម្នាក់ធ្វើជាប្រពន្ធរឿងអញ្ចឹងក៏ចាត់ទុកថាជារឿងធំច្បាស់ជារឿងធំហើយមកខ្ញុំប្រាប់ឯងថាមិត្តភក្តិរបស់ខ្ញុំនេះគឺជាអ្នកណាឯងក៏អាចយល់ថារឿងនេះសំខាន់ប៉ុណ្ណាដែរអញ្ចឹងមិត្តភក្តិរបស់ឯងតាមពិតតើជាអ្នកណាទៅឥឡូវខ្ញុំមិនទាន់អាចប្រាប់ឯងបាននោះទេខ្ញុំគ្រាន់តែអាចប្រាប់ឯងថាគេឈ្មោះគាត់នៅក្នុងពិភពគុណប្រហែលជាមិនធំដូចជាឯងនោះទេប៉ុន្តែប្រវត្តិនិងឋានៈរបស់គាត់ខ្ពស់ជាងឯងច្រើនណាស់កូនស្រីគាត់មិនត្រឹមតែជាស្រីស្រស់ដ៏ល្បីឈ្មោះនៅក្នុងលោកម្យ៉ាងទៀតជាព្រះនាងផងព្រះអង្គបច្ចុប្បន្នបានចេញរៀបបញ្ជាតែងតាំងត្រឹមត្រូវគឺព្រះនាងពិតប្រាកដខ្លាំងណាស់បើអញ្ចឹងអាចចង់ឲ្យព្រះនាងនេះទៅរៀបអបស័យជាមួយអ្នកណាទៅនិយាយពីម្នាក់នេះគេឈ្មោះរបស់គាត់ដាច់ខាត់មិនអន់ជើងឯងប្រហែលជាឯងនេះធ្លាប់ឮនិយាយថាប្រហែលឆ្នាំនេះល្បីខ្ទរខ្ទារនៅក្នុងលោកមានគេឈ្មោះល្បីល្បាញសេនាប្រមុខធានចិនស៊ឺធានហួងក្នុងពិភពគុណហាក់បីមានមនុស្សជាច្រើនបញ្ចូលស្រុកអាពាហ៍ពិពាហ៍នេះទេហេតុនេះព្រះនាងក៏ទុកឲ្យខ្ញុំការពីម្យ៉ាងទៀតគឺមេការហួងក្នុងដំណាក់ត្រង់បានពឹងប្រាក់ខ្ញុំហេតុនេះលោកត្រាតែស៊ឺធានហួងស្រាប់តែបានពុំនោះទេអ្នកណាក៏មិនអាចរៀងស្ទះអាពាហ៍ពិពាហ៍នេះដែរអញ្ចឹងខ្ញុំចាត់ទុកថាយល់ហើយកាន់នោះមីងម្នាក់នោះបានជ័យអ្នកគុណនិយមខ្លះតាមពិតទៅគេចង់ធ្វើអ្វីហើយណែមីងម្នាក់ណាវិញពួកអស់នោះគឺជាអ្នកណាដែរទៅមីងម្នាក់នោះគឺជាថកែមីស្រស់លក់នៅហាងតូចមួយកាលពីថ្ងៃមុនពួកគេអស់ទៅនោះនាំគ្នាហូបមីគាត់នៅទីនោះអូពីសម្ដីរបស់ឯងខ្ញុំស្ដាប់មិនយល់គឺជារឿងប្រក្រតីពីសម្ដីរបស់ខ្ញុំគឺសំថាមិនយល់ដែរទេនៅធ្វើពុតទៀតឯងណែអមមិញឯងនិយាយស្អីនឹងឯងថាឯងមានមិញម្នាក់គាត់គឺជាអ្នកបើកលក់មីណាមួយការរស់ស៊ីការកប់ល្អណាស់កណ្ដាអាត្រិតនៅមានគេទៅហូមីឯកន្លែងគាត់ទៀតឯងណែមិញឯងម្នាក់នេះបើជាមានសមត្ថភាពមែនខ្ញុំបាយជាមិនដឹងថាឯងមានមីងម្នាក់មានសមត្ថភាពខ្លាំងម្លឹងសោះគាត់នៅអាចធ្វើមីសៃគូលោះគាត់មិនមែនលោកមីសៃគូអញ្ចឹងទេគាត់មិនលោកមីសៃគូអញ្ចឹងទេតែសមត្ថភាពរបស់គាត់ពិតជាខ្លាំងមែនបើគាត់ពិតជាមីងរបស់ខ្ញុំមែននោះខ្ញុំពិតជាមានមុខមាត់ធំខ្លាំងណាអញ្ចឹងគាត់គឺជាមីងរបស់អ្នកណាគាត់ជាមីងរបស់អ្នកណាខ្ញុំពិតជាមិនយល់តែខ្ញុំដឹងថាគាត់គឺជាម្ដាយរបស់ឯងម្ដាយរបស់ខ្ញុំហ៎ឬមួយក៏ឯងនិយាយពីម៉ែហួគូដែលរកផ្ដាច់ជីវិតគេទេហ៎អូឬមួយអ្នកក្លាហានហ្វូឯងនៅសុកសុកក៏កើតម្ដាយច្រានដំឡឹងហើយនៅក្នុងជាតិនេះខ្ញុំល្ងងខ្លាំងខ្លាំងបំផុតគឺបានទទួលស្គាល់ម្ដាយដូចជាគាត់អញ្ចឹងប្រហែលជាកិច្ចការដ៏ឆ្លាតបំផុតនៅក្នុងឆាកជីវិតរបស់ឯងគេតែនិយាយថាផាត់ស្រាខូចកាខ្ញុំស្មានថាខ្ញុំលើកលែងប៉ុន្តែមានតែម្ដងនេះខ្ញុំផឹកស្រាភ្នាល់ជាមួយគាត់នោះខ្ញុំថាបើខ្ញុំផឹកស្វឹងមុននោះខ្ញុំធ្វើជាកូនប្រុសរបស់មីងបើគាត់ស្វឹងមុននោះគាត់ធ្វើជាកូនស្រីរបស់ខ្ញុំលទ្ធផលឯងគឺចាញ់គាត់ហើយអ្នកណាតើគិតឃើញថាស្រីនោះប្រកែកផឹកជាខ្ញុំទៅទៀតនេះខ្ញុំសុំបងឯងអំបងឯងដៃខាន់កុំឲ្យគាត់រកខ្ញុំឃើញអសោះខ្ញុំត្រូវទុកជីវិតរបស់ខ្ញុំនៅកំណត់ឯងផឹកស្រាឲ្យបានច្រើនឆ្នាំទៀត
ប្រហែលជាគាត់មកម្ដងនេះមិនមែនរកឯងនោះទេមានកិច្ចការសំខាន់មួយដែលត្រូវធ្វើអូក៏មិនមែនរកខ្ញុំអញ្ចឹងក៏រកនរណាទេអញ្ចឹងរឿងនេះខ្ញុំក៏មិនសូវច្បាស់ដែរម្យ៉ាងវិញទៀតគាត់ត្រូវតែរកមនុស្សម្នាក់ខ្ញុំក៏មិនដឹងប៉ុន្តែខ្ញុំគ្រាន់តែដឹងថាគាត់រកបាន3នាក់ហ៎ក៏រកបាន3នាក់ហើយហេស្រីម្នាក់នេះជុលពេកហើយក៏រកបាន3នាក់ពិតមែនទេខ្ញុំចំណាំបានតែ2នាក់ទៅនៅក្នុងម្នាក់នោះម្នាក់នោះគឺដូចជាហួរពេញហ៊ូគេទារថ្លៃ30000ម្នាក់ឯងនោះគឺរិស័យខ្មៅហើយខ្ញុំមិនដែលទារពីគាត់មិនសេះនោះទេមិនក៏គេទារប្រាប់ពីគាត់ច្រើនមែនលើប៉ុន្តែនៅមីហួរគ្មានប្រាក់ច្រើនដល់ម្លឹងទេតាំងពីដើមមកនោះគាត់ចាយប្រាក់លឿនជាងខ្ញុំទៅទៀតហើយទោះគាត់ចង់ផ្ដាច់ជីវិតគេក៏មិនចាំបាច់ចាយប្រាក់ច្រើនម្លឹងដែរទៅរកហួងពេញភូនិងរិស័យខ្មៅដែរប្រហែលជាប្រាក់ទៅនេះគាត់មិនមែនជាអ្នកចេញនោះទេគាត់គ្រាន់តែជួយធ្វើការឲ្យគេតែប៉ុណ្ណោះអញគិតមើលតែមនុស្សដូចគាត់អញ្ចឹងស័ក្តិសមបំផុតនៅមានមនុស្សម្នាក់ញ៉ាណាគឺឯងខ្ញុំមានពេលខ្លាំងខ្ញុំក៏ពេញចិត្តគាត់ខ្លាំងណាស់ដែរអាចដឹងថាមិនបានជាខ្ញុំពេញចិត្តគាត់ដែរទេអត់ដឹងនោះទេព្រោះគាត់មានពេលខ្លះមានកលលែងជាច្រើនដូចជាឯងខ្លាំងណាស់មានពេលខ្លះឆ្លាតវិញមានពេលខ្លះល្ងីល្ងើមានពេលខ្លះក៏ហក់គេស្លាប់មិនសមប្រាក់មានពេលខ្លះគាត់ក៏អាចចាញ់បោកគេដែរអ្នកដែលគាត់ស្គាល់គឺច្រើនជឿនៅណាទាំងអស់ជ្រៀតជ្រែករឿងរបស់គេក៏ច្រើនជឿនៅណាទាំងអស់មានពេលខ្លះខ្ញុំពីតែចាត់ទុកគាត់គឺជារូបឯងបាត់ទៅហើយចាត់ទុកឯងទៅជាគាត់ប៉ុន្តែចរិតគាត់គឺដូចតែឯងអញ្ចឹងប្រៀបដូចជាដុំថ្មនៅក្នុងប្រគុណអញ្ចឹងស្អុយហើយរឹងផងហេឯថាទៅមើលគាត់គេឃើញយ៉ាងម៉េចដែរប្រហែលជាគាត់ចង់ឲ្យអាចចក្រៃម្នាក់ជូនប្រនាងទៅរៀបអភិសេកជាមួយនឹងសត្វស្វាឪអ្នកផ្សេងគិតឃើញយ៉ាងម៉េចខ្ញុំមិនចាប់អារម្មណ៍នោះទេខ្ញុំគ្រាន់តែចង់សួរឯងឯងយល់សពឬក៏អត់នៅអាពាហ៍ពិពាហ៍នេះខ្ញុំគ្រាន់តែចង់ប្រាប់ឯងថាខ្ញុំមិនយល់ស្របតាមទម្លាប់មនុស្សទេប៉ុន្តែម្ដងនេះបើពួកគេសម្លាប់សត្វស្វាឪខ្ញុំពិតជាសប្បាយចិត្តដល់ថ្នាក់ថាបជើងពួកគេទៅទៅទៅណាវិញទៅរកពករបស់ប្រនាងនោះដែលចំណិតភ័ក្ររបស់ខ្ញុំហាហេតុអីបានជាទៅរកគេពីព្រោះអាយត្រូវការពីខ្ញុំជូនខ្ញុំទៅដល់ទីនោះដោយសុវត្ថិភាពអាយមិនអាចឲ្យខ្ញុំនេះស្ថិតនៅកណ្ដាលផ្លូវប្រហែលទុកឲ្យគាត់និយាយជាមួយឯងឲ្យបានល្អម្ដងក្រៅពីដែលឯងស្ដាប់ភាសារបស់គាត់ឯងអាចកែប្រែគំនិតទៅក៏ទៅប៉ុន្តែឯងត្រូវយល់ព្រមជាមួយខ្ញុំលក្ខខណ្ឌមួយលក្ខខណ្ឌស្អីទៅខ្ញុំច្បាស់ជាជូនឯងទៅប៉ុន្តែត្រូវដើរបែកនេះទោះជានៅក្នុងសភាពណាក៏ដោយក៏ឯងមិនអាចបកអាកាសប្រវត្តិខ្ញុំបានដែរបើឯងមិនយល់ព្រមទេនោះខ្ញុំមិនទៅទេតែបើឯងយល់ព្រមនឹងខ្ញុំបែបធ្វើមិនបានឯងនឹងប្រទះឃើញខ្ញុំអាចបាត់សូន្យតែគ្មានស្រមោលនោះទេបានខ្ញុំយល់ព្រមនឹងឯងអេដល់កើតសំអុយពើខ្ញុំនេះបញ្ចេញមកអស់ហើយនៅអស់ពីយូរមកហើយអុយមិនក៏មិនចាំប្រាប់ខ្ញុំស្អប់ងូតទឹកខ្លាំងណាស់ខូចកម្លាំងឃ្លៀតអេណែThank you.
ណែដង្កូវស្អុយខ្ញុំឃ្លានទៅហើយយើងរកកន្លែងណាអង្គុយហូបអ្វីបន្តិចទៅឡោះឯងទៅទៅចុះឯងខ្ញុំចង់ទៅហាងដែលទល់មុខនោះសិនអើឡោះទៅចុះក្មេងក្បាលកាចាស់នេះចង់លេងល្បិចស្អីទៀតហើយណែលោកតកែមានរបស់ឲ្យឆ្ងាញ់ចូលមកទាំងអស់មករួចឲ្យស្រាល្អពីអត់ទៅមកអើច្រឡំឲ្យទឹកតែល្អមកប៉ាន់មកបាទអញចាតូអ្នកក្លាហានហូខ្ញុំព្រឺទីខ្ញុំច្បាស់ចម្រើដឹងថាក្មេងក្បាលកញ្ចាស់ឯនេះជានរណាហើយណែផកតាមមកពេលសិនទៅសម្រួលអពងកក្មេងក្បាលកញ្ចាស់មកក៏ឯងធ្វើទៅជាអញ្ចឹងណែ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 ហេលោកប្រជាពិសារួចត្រូវតែឲ្យប្រាក់បែរទេហូបរួចច្បាស់ចត្រូវឲ្យប្រាក់ហើយឲ្យប្រាក់គឺត្រូវតែមានប្រាក់ផងអត់ប្រាក់ឲ្យជាសេនក៏បានដែរប៉ុន្តែខ្ញុំគ្មានទម្លាប់នាំចូលរបស់ចប់ខ្លួននោះទេខ្ញុំអត់ថាត្រូវទៅឯណាទេឲ្យទឹកតាំងខ្ញុំមកប៉ាន់ទៀតបាទហេក្មេងក្បាលកាចាស់នេះទៅបាត់ក៏មិនជួយចេញប្រាក់ឲ្យខ្ញុំអត់ប្រាក់អត់ប្រាក់ត្រូវតែហូបហើយណែលោកតកាអត់ឲ្យតែមកប៉ាន់ទៀតអើយខ្ញុំជួយចេញប្រាក់ជូនលោកលោកទៅតាមខ្ញុំទៅទោះខ្ញុំមិនទៅតាមនាងក៏នាងត្រូវតែជួយចេញប្រាក់ឲ្យខ្ញុំដែរម្ដងនេះដូចជាដល់ពេលនាងស្ដាប់បង្គាប់ខ្ញុំតិចដឹងខ្ញុំសងបបងបងទៅតាមខ្ញុំវិញទេបដាយបងនឹងកូនជួយស្ងន់ណាឬក៏បងមិនអាចទៅរកគាត់ទេបងមិនដឹងថាខ្ញុំរកបងវេទនាប៉ុណ្ណាដែរទេមនុស្សអីអញ្ចឹងទុកម្ដាយនឹងកូនឈឺធ្ងន់នៅផ្ទះខ្លួនឯងបាយជាមកផឹកស៊ីសបាយចេះមានសម្រាប់អញ្ចឹងឯងឈប់រស់នៅក្នុងលោកនេះទៅបងយើងគាត់ទៅទៅផ្ទះវិញទៅណាម៉ែនៅរងចាំបងនៅផ្ទះអូទៅយើងទៅយើងទៅផ្ទះវិញអត់ទៅភ្លាមទៅអេលោកម្ចាស់អេមិនចាំឲ្យអាំនោះទេណាអរគុណអាយ៉ាបើជាមិនស្មានថាពូនាងមកទាំងអស់តើតាអូនសំឡំចិត្តអើយចង់នាំទៅណាវិញ
នៅនេះកំពុងធៀបខ្ញុំដូចតាមវិញហើយសម្ងតែខ្ញុំម្នាក់គឺគ្រប់គ្រាន់ទប់ទល់នឹងស្រីចម្រុះទាំង4នាក់នេះហើយចូលតម្រង់គ្មានក្បាលកញ្ចាស់នោះមិនទៅណាឆ្ងាយទេទោះបីជាពេលនេះក៏អង្គុយនៅលើដំបូលរទេះសេះនេះក៏ខ្ញុំមិនយល់ថាចំណាយដែរអេអូនសំឡំចិត្តមកមកអង្គុយខ្លាំងនេះមកគួយមកគួយមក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 ណែខ្ញុំជាប្តីរបស់នាងនាងបែបជាមិនអាចសម្លាប់ប្តីខ្លួនឯងទេដឹងហ៎អេណែហ មិនដឹងថាអាចទៅរស់ស្រែឯណាខ្លះមកផឹកនោះទេទោះបីនៅក្នុងស្រែមានថ្នាំសន្លប់ក៏ខ្ញុំផឹកមិនរុញរាដែរលឹកមុនគឺយើងប្រើថ្នាំសន្លប់ចាប់ឯងមកឯធ្លាក់ក្នុងដៃរបស់យើងក្នុងចិត្តបែបនោះមិនសឹកទេដឹងនៅក្នុងសំបុកឆ្កែឯងនោះឆោលាហៀងដែលមានពុតត្បတ်អាក្រក់ឆ្លៀតយើងមិនប្រយ័ត្នតែចំណេញលើយើងក្នុងចិត្តឯងច្បាស់តែយល់ថាយើងជាមនុស្សមិនស្រួលប្រមាថទេដូច្នេះម្ដងនេះយើងត្រូវចាត់ការជាមួយឯងដល់ថ្មីដាច់ពេញដើម្បីឲ្យឯងចាញ់ឲ្យអស់ចិត្តខ្លាំងយើងត្រូវទៅសួរឯងម្ដងនេះបើអញពិតជាចាញ់មែនអញធ្វើយ៉ាងម៉េចទៅបានពូនាងពិតជាចង់ចាត់ការជាមួយនឹងខ្ញុំដែលធ្វើដែរពិតមែនខ្ញុំមានតែកំណត់នាងចុះបើខ្ញុំចាញ់ស ਾਇ តែពូនាងសម្លាញ់ចុះខ្ញុំអត់និយាយមួយម៉ាត់ទេល្អអ្នកណាក៏ដឹងថាហ៊ូធានហ៊ូជាអ្នកខ្លាំងលេខមួយនៅក្នុងលោកដែរផ្កាមេអំបាច់កញ្ចក់សពីក្បាច់ដែលឯងបង្កើតឲ្យខ្លួនឯងរឹបតែជាក្បាច់ផ្កាដែលគេកម្ររកឃើញក្នុងពិភពនោះល្អឲ្យនាងបានភ្លឺភ្លែងម្ដងចុះអ្នកណាសាច់ដាច់ចុងក្រោយបង្អស់ណែតកើស្អុយកុំមកលឿនពេកចាំខ្ញុំលេងឆ្អែតហើយសឹមមកគិតចុះបើអញយល់ថានេះជារឿងដែលសប្បាយលេងនោះអញ្ចឹងខ្ញុំធានាថាអញអាចយល់ឃើញថាលេងសប្បាយហើយThank you.
ង្កើស្អុយអាយឆាប់ចេញមកខ្ញុំឈប់លេងហើយអញត្រំតាំងតាំងតែម្ដងនេះទោះបីជាឆោតលិហៀងដែលសាប់តែប្រែខ្លាយជាតាកាចាស់នោះក៏លេងមកហើយតាកាចាស់ស្អីទៅតាកាចាស់ណាមួយអញសន្មតថាយើងមិនដឹងហ៎យើងក៏ជួនបានឃើញតបភ្នែកគេដាច់ចូលទៅក្នុងហាងជួយតាក់នាងបន្ទាប់មកក៏ឃើញតាចាស់នោះដាច់ចេញមកអង្គុយញ៉ាំនំប៉ាជាមួយឯងឬមួយឯងស្មានថាយើងមើលមិនដឹងតាចាស់នោះគឺឆោតលិហៀងទេឬក៏ឯងស្មានថាយើងជាជ្រូកពូនឿងមិនដឹងថាតាចាស់នោះមិនមកប្រជាបានរៀបចំឲ្យមនុស្សច្រើនអ្នកទៅទទួលគេហើយបើពេលនេះគេមិនតាន់ស្លាប់មែននោះអញ្ចឹងគេពិតជាសំណាងល្អណាស់មិនក៏ពូនឿងដឹងថាអ្នកដែលស្លាប់នោះច្បាស់ជាឆោលីហៀងមិនមែនឆោលីហៀងតើយ៉ាងម៉េចទេសម្រាប់មនុស្សខុស100នាក់ក៏ជារឿងធម្មតាដែរសម្រាប់ខុសតើយ៉ាងម៉េចទេពិតជាធម្មតាមែនហើយទោះសម្រាប់ខុសចិត្ត80នាក់ក៏មិនតាន់ខុសដែរគ្រាន់តែថ្ងៃក្រោយពូនឿងគិតឃើញរឿងអញ្ចឹងយប់ឡានប្រហែលជាដេកមិនលក់នោះទេលឹងខ្មោចអាចទៅរកពួកនាងຕົកចិត្តចាស់យប់ឡានយើងដេកលក់ស្រួលណាស់ទោះបីជាពួកនាងដេកលក់យប់ឡានក៏អាចចូលសពឃើញព្រលឹងខ្មោចទាំងនោះទៅប្រាក់ជីវិតដែរខ្មៅទេទឹកជាអញនោះនាងអាចមកជឿសម្ដីខ្ញុំប៉ុន្តែកុំអន់មកជឿថាមានខ្មោចអីកូនត្រដល់ត្រុំ5ហាត់មិនយ៉ាងអាចកុហកនាងបានទេឆោលីហៀងសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត中弹在肩危难当头